សាកលវិទ្យាល័យបែលទីអន្តរជាតិរៀបចំកម្មវិធីចែករំលែកបទពិសោធន៍ស្តីពីទូនាទីនិងភារកិច្ចរបស់រដ្ឋសភាជូនដល់សាស្ត្រាចារ្យលោកគ្រូអ្នកគ្រូនិងនិស្សិតចំនួន 3,206 នាក់ដោយបានការអនុញ្ញាតដ៏ខ្ពង់ខ្ពស់ពីសម្ដេចមហារដ្ឋសភាធិការធិបតីខួនសុដារីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃទី23ខែសីហាឆ្នាំ2024លោកជំទាវនិនសផុនតំណាងរាស្ត្រមណ្ឌលខេត្តតាកាវសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភានិងជាប្រធានគណៈកម្មាធិការទី9ទទួលបន្ទុកកិច្ចការសាធារណការដឹកជញ្ជូនអាកាសចរស៊ីវិលប្រៃសណីយ៍ទូរគមនាគមន៍ឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានវានុវត្តន៍រ៉ែធម្មពលពាណិជ្ជកម្មរៀបចំដែនដីនគរូបនីយកម្មនិងសំណង់នៃរដ្ឋសភាបានអញ្ជើញជាវាគ្មិនកិត្តិយសចែករំលែកបទពិសោធន៍ស្ដីពីទូនាទីនិងភារកិច្ចរបស់រដ្ឋសភាជូនដល់សាស្ត្រាចារ្យលោកគ្រូអ្នកគ្រូនិស្សិតសរុបចំនួន 3,206 នាក់កម្មវិធីនេះរៀបចំឡើងដោយសាកលវិទ្យាល័យបែលទីអន្តរជាតិនៅទីតាំងទី2ស្ពានអាកាសចោមចៅដែលមានអ្នកចូលរួមប្រមាណជាជាង 2,000 នាក់និងចូលរួមតាមប្រព័ន្ធនិមិត្ត Zoom នៅទីតាំងទី1ទួលស្លែងជាង 1,000 នាក់កម្មវិធីនេះក៏មានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមលោកជំទាវសមាជិកសមាជិកាគណៈកម្មការទី9នៃរដ្ឋសភានិងឋានៈដឹកនាំ Belty Group ផងដែរឯកឧត្តមលីណាវុធសកលវិទ្យាធិការនៃសកលវិទ្យាល័យ Belty អន្តរជាតិបានរាយការណ៍ជូនអង្គពិធីជ្រាបថាបច្ចុប្បន្នសកលវិទ្យាល័យមាន2ទីតាំងក្នុងរាជធានីភ្នំពេញបាននិងកំពុងបណ្តុះបណ្តាលលើកម្មវិធីសិក្សា5កម្រិតធំធំដែលបង្រៀនជាភាសាខ្មែរនិងភាសាអង់គ្លេសនិងមាន13មហាវិទ្យាល័យស្មើនឹង45ជំនាញទន្ទឹមគ្នានេះដែរសកលវិទ្យាល័យក៏បានបញ្ចូលកម្មវិធីចែករំលែកបទពិសោធន៍ទៅក្នុងកម្មវិធីសិក្សារបស់និស្សិតនៅរៀងរាល់ឆមាសនៅគ្រប់មហាវិទ្យាល័យដោយបានអញ្ជើញថ្នាក់ដឹកនាំនិងឥស្សរជនជាតិអន្តរជាតិមកពីគ្រប់ស្ថាប័នធ្វើជាវាគ្មិនកិត្តិយសចែករំលែកបទពិសោធន៍ដល់និស្សិតឲ្យមានឱកាសបានសិក្សារៀនសូត្របន្ថែមបង្កើនចំណេះដឹងជំនាញសមត្ថភាពពង្រឹងវិន័យនិងវិជ្ជាជីវៈស្របតាមបាវចនារបស់ Belty គឺគុណភាពប្រសិទ្ធភាពឧត្តមភាពសិលធម៌គុណធម៌ក្នុងឱកាសនោះដែរឯកឧត្តមបណ្ឌិតលីឆេងតំណាងរាជមណ្ឌលរាជធានីភ្នំពេញស្ថាបនិកនិងជាអគ្គនាយក Belty Group បានមានប្រសាសន៍គោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចមហារដ្ឋសភាធិការធិបតីប្រធានរដ្ឋសភាដែលបានអនុញ្ញាតជួនលោកជំទាវនិនសផុនផ្ដល់កិត្តិយសដល់ឧត្តមអញ្ជើញជាវាគ្មិនចែករំលែកបទពិសោធន៍ការងារការដឹកនាំនិងចំណេះដឹងល្អល្អពាក់ព័ន្ធនឹងទូនាទីនិងភារកិច្ចរបស់រដ្ឋសភាដែលជាស្ថាប័នកម្ពុជារបស់ជាតិជួនដល់ថ្នាក់ដឹកនាំសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូនិងនិស្សិតបេធីអៃរ៉ាមបណ្ឌិតក៏បានគោរពថ្លែងអំណរគុណចំពោះលោកជំទាវដែលបានចំណាយពេលដ៏មានតម្លៃនិងមមាញឹកផ្ដល់កិត្តិយសអញ្ជើញចូលរួមជាអធិបតីព្រមទាំងបានផ្ដាំផ្ញើដល់អង្គសិក្ខាសាលាទាំងអស់ត្រូវត្រងត្រាប់ស្ដាប់ដោយយកចិត្តទុកដាក់និងកត់ត្រានៅបទពិសោធន៍និងចំណេះដឹងល្អៗសម្រាប់ទុកប្រើប្រាស់ជាទុនដើម្បីអភិវឌ្ឍសមត្ថភាពទៅអនាគតក្នុងឱកាសដ៏ឧត្តុង្គឧត្តមនោះលោកជំទាវនិនសផុនប្រធានគណៈអធិបតីនិងជាវាគ្មិនកិត្តិយសបានអញ្ជើញចែករំលែកបទពិសោធន៍ដ៏មានតម្លៃជូនដល់ថ្នាក់ដឹកនាំសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូនិងនិស្សិតដោយផ្ដោតសំខាន់លើទូនាទីភារកិច្ចរបស់រដ្ឋសភារចនាសម្ព័ន្ធដឹកនាំរដ្ឋសភានីតិវិធីពិនិត្យនិងការអនុម័តសេចក្តីព្រាងច្បាប់និងសេចក្តីស្នើច្បាប់ទូនាទីស្នូលសំខាន់សំខាន់ទាំង3របស់គណៈកម្មាធិការជំនាញនៃរដ្ឋសភាជាអាចទូនាទីនីតិកម្មទូនាទីតាមដានការអនុវត្តច្បាប់និងទូនាទីភាពជាតំណាងលោកជំទាវប្រធានក៏បានរំលឹកជូនអំពីប្រវត្តិរដ្ឋសភាតាមសម័យកាលនីមួយៗនិងព្រឹត្តិការណ៍សំខាន់ៗជាពិសេសស្នាដៃជាប្រវត្តិសាស្ត្រដែលពលរដ្ឋខ្មែរបានចងចាំនិងដឹងគុណពីវីរភាពឥស្សរជនខ្មែរគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាព្រមទាំងឥស្សរជនជាន់ខ្ពស់ជាច្រើនរូបទៀតដែលបានតស៊ូនិងលះបង់ខ្ពស់បំផុតដើម្បីរំដោះប្រទេសជាតិស្វែងរកសុខសន្តិភាពហើយបន្តកសាងនិងអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនជឿនលឿនរហូតដល់សព្វថ្ងៃនេះជាទីបញ្ចប់លោកជំទាវប្រធានបានផ្ដល់កិត្តិយសអញ្ជើញថតរូបអនុស្សាវរីយ៍ជាមួយថ្នាក់ដឹកនាំសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូនិស្សិតដែលបានអញ្ជើញចូលរួមនាពេលនោះក្រោមបរិយាកាសរីករាយនិងស្និទ្ធស្នាលយ៉ាងក្រៃលែងធានឹមទូលទោះអនឡាញនៅបងគីនៅកម្ពុជា